បាទអញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះពវិនលក់នៅផ្សារផ្សារមង្គលបុរីពុកម៉ែបងប្អូនបាទចេញមកលក់ថ្ងៃដំបូងហើយសារៈមួយខែហើយពុកម៉ែបងប្អូនបាទប៉ុន្តែចង់និយាយថាចេញមកលក់ហើយនៅមានពុកម៉ែបងប្អូនក៏ជួយគ្រប់គ្រងដដែលពុកម៉ែបងប្អូនបាទនៅផ្សារមង្គលបុរីខេត្តបន្ទាយមានជ័យពុកម៉ែបងប្អូនហើយមួយទៀតអឺសូមមកបកស្រាយ comment មួយដែលបងម្នាក់គាត់ថារិលសកម្មភាពវីដេអូពវិនឃើញចូលចិត្តអឺ អីគេចូលចិត្តអឺអាវពើក្រហមចូលចិត្តថតលក្ខណៈពើក្រហមក្រហមណាតែនិយាយថាការស្រឡាញ់របស់ខ្ញុំបាទទេអាដូចដូច admin ក៏ប្រាប់ថាឃើញពូវិនពាក់តែអាវក្រហមការស្រឡាញ់បងប្អូនបាទហើយមួយទៀតតែនិយាយចូលចិត្តពើក្រហមម្ដងបងប្អូនបាទហើយមួយទៀតបងប្អូនកុំភ្លេចជួយទិញប្រើប្រាស់របស់ខ្មែរយើងផងបងប្អូនបាទពូវិនមានតែម្រាមដៃ10ទេសូមពុកម៉ែបងប្អូនជួយគ្រប់គ្រងរបស់ខ្មែរយើងផងពុកម៉ែបងប្អូនបាទ បាទបានទៅជួយទិញក៏ជួយ like ជួយ share អីទៅបងប្អូនបាទហើយជាជាកម្លាំងចិត្តដល់ខ្ញុំបាទកម្លាំងចិត្តដល់ admin ដែលគិតនៅកាន់ page ហើយមួយទៀតអឺហើយអឺសូមអំពាវនាវហើយអំពាវនាវដល់ពុកម៉ែបងប្អូនជួយទិញរបស់ប្រើប្រាស់ខ្មែរយើងជាលពាក់អ្វីអវ៉ាន់ផ្សេងផ្សេងពុកម៉ែបងប្អូនបាទនោះនោះដូចនៅក្រោយខ្ញុំបាទនេះហើយប្រវិនចេញលក់បន្តបន្តបន្ទាប់ទៀតហើយកុំភ្លេចតាមដានវីដេអូប្រវិនហើយកុំភ្លេចជួយ like ជួយ share ជួយទិញប្រើប្រាស់បាទព្រោះព្រោះអីអឺ ជួយលើកតកើតរបស់ខ្មែរយើងពុកម៉ែបងប្អូនបាទជួយលើកតកើតរបស់ខ្មែរយើងបាទហើយវីដេអូយើងខ្ញុំក៏មានតែប៉ុណ្្នឹងឯងបាទគោរពលាអរគុណបាទ។